ផ្ដោតលើខ្លួនឯងឲ្យខ្លាំងការវិនិយោគដ៏សំខាន់បំផុតដែលអ្នកអាចធ្វើបានគឺវិនិយោគលើខ្លួនឯងអ្នកមិនអាចទៅផ្លាស់ប្ដូរអ្នកណាបានក្រៅពីផ្លាស់ប្ដូរខ្លួនឯងជាមុននោះទេពេលអ្នកតាំងចិត្តចង់ផ្លាស់ប្ដូរអ្នកណាម្នាក់អ្នកនឹងឆ្អែតចិត្តព្រោះអ្នកមិនអាចទៅវិនិយោគអ្នកណាផ្សេងក្រៅពីវិនិយោគលើខ្លួនឯងនោះឡើយគ្រប់យ៉ាងដែលអ្នកបានមើលឃើញមិនប្រាកដថាវាជាការពិតហើយការពិតខ្លះវាមិនអាចចេះតែនិយាយចេញមកនោះទេ ចាំថាពេលដែលអ្នកចំណាយពេលវេលាវិនិយោគលើខ្លួនឯងវានឹងមិនត្រឹមតែធ្វើឲ្យជីវិតរបស់អ្នកល្អប្រសើរឡើងប៉ុណ្ណោះទេ វានឹងធ្វើឲ្យជីវិតរបស់មនុស្សទាំងអស់នៅជុំវិញអ្នកល្អប្រសើរឡើងដែរទម្រាំអាចសម្រេចក្តីសុបិនវាមិនមែនជារឿងងាយស្រួលទេសៀវភៅនេះស្រាលហើយវាមានទំហំ A5 សៀវភៅលេខសម្ងាត់មានកម្រាស់278ទំព័រជាប្រភេទសៀវភៅលើកទឹកចិត្តមានការបំផុសជាសំណួរជាច្រើនដើម្បីឲ្យអ្នកអានស្វែងរកចម្លើយចេញពីក្នុងខ្លួនឯងសៀវភៅនេះត្រូវចំពោះអ្នកដែលកំពុងតែស្វែងរកខ្លួនឯងជានរណាកើតមកដើម្បីអ្វី។